រាលេពីមិនស្ដៅស្ទីគ្នាជួជួជួទៅពេលពេលយាមិនក្រែងណោណាអូយតបានឡានវិញណាយកលុយមកឲ្យចាយសោះហ្នឹងហាអូយហើយជុំមិនទុំមិនចេញតាមនេះមកឯងស្មានតែក៏ចាប់ស្វាយទៅប្លែកភ្នំតម៉ៅតែបတ်បងអ្នកជិតខាងសោះអូនជួយចាត់ទៅមើលល្ងាចនឹងខ្ញុំគួរតែធ្វើម្ហូបអីផ្ដីខ្ញុំមកអូនមួយថ្ងៃឲ្យ2000ដុល្លារមួយថ្ងៃឲ្យ2000ដុល្លារចឹងអអយស្ទ័រសោះសោះដាក់ជាមួយនឹងវ៉ាសាប៊ីអូអានឹងពៅនឹងជប់ឡងខ្លួនឡងខ្លងដូចហ្មងបើពួកម៉ាក់ខ្ញុំនៅជប៉ុនដល់ពេលមានលុយមានលុយច្រើនវាមិនដឹងស៊ីអីវាស៊ីលុយបដោយអានោះស៊ីលុយបដោយហ្នឹងខ្ញុំមានដំណឹងទៅគេហ្នឹងមើលមើលមើលហ្នឹងខ្ញុំបានទៅធ្វើតេស្តរឿងខាងហូលីវូដដល់លោកពូហើយដល់ពេលអញ្ចឹងទៅឥឡូវហ្នឹងគេផ្ដល់ដំណឹងថាខ្ញុំបានធ្វើតេស្តជាប់ហើយអូនម៉ែមីនាងចេញមកផ្លាំងងាប់ភ្លាមហ្នឹងមែនទេអ្នកគីតអ្នកគីតឯងមានយកលុយខ្ញុំអត់ណាច្បាស់ណាស់ខ្ញុំយកវិញមកចោតទាំងស្រស់ខ្ញុំបាត់លុយយំទេខ្ញុំបាត់លុយអ្នកគីតឯងចេញមកភ្លាមខ្ញុំបាត់លុយអស់2000ដុល្លារអាលុនអូនអូនហីកូនឯងទុកលុយប្រហែលណានេះឯងរើសបាននេះលុយខ្លួនឯងញ៉ាំភ្លេចលុយខ្លួនតែជូនទស្សនារៀងរាល់ថ្ងៃអាទិត្យវេលាម៉ោង12ដល់ម៉ោង1ថ្ងៃត្រង់តាមរយៈកញ្ចក់ទូរទស្សន៍ PNN តែមួយគត់